You are trying to make physics out of time. បងប្អូនខ្ញុំមានវីដេអូមួយចង់បង្ហាញពីជើងតសៃខ្មែរកើតអញ្ចឹងយើងត្រូវតឡើងคีย์บอร์ดខ្មែរណាសម្រាប់ពួក Samsung មកពួក Android អញ្ចឹងនេះប្រហែលថាខ្ញុំចូលទៅក្នុងសាលចូលអូខេតើខ្ញុំចុចសាវាអត់មានទេណាវាអត់មានខ្មែរទេគេអញ្ចឹងយើងចូលទៅ download របស់នេះមក download យើងតម្លើងវាណាហើយចូលទៅក្នុង Play Store មកបាទយើងវាយខ្មែរ keyboard ណានេះละនេះយើងគាត់ទៅសេថា keyboard វាចេញមកឬក៏វាយខ្មែរ keyboard ក៏បានkeyboard ក៏បានអញ្ចឹងយើង keyboard នេះនៅគេបានគីបอร์ดបាទគូអញ្ចឹងខ្ញុំចូលចិត្តប្រើជាងគេមានតែគីបอร์ดនេះទេបាទនេះគីបอร์ดពុំគីបอร์ดបាទអញ្ចឹងយើងចូលទៅ install មកយកទៅដំណើរមក install អូខេអញ្ចឹងយើងទៅឡើងបានហើយឡើងបានហើយអញ្ចឹងយើងចូលទៅកំណត់ទៅកំណត់នៅក្នុង setting ចូល setting មកនេះលើកយើងចូលពី scan ចូល setting មកយកពីនេះ SR អង់គ្លេសនេះ SR A នេះlanguage ហើយយើងចូល Samsung keyboard ហើយគឺ Samsung keyboard នេះគឺតម្លើង keyboard ស៊ីនមីទេបាទអញ្ចឹងខ្ញុំច្រឡំមកសំទោសអញ្ចឹងយើងយកខាងលើ Samsung keyboard នោះវិញវា Samsung keyboard នេះ is for ហើយចឹងចុចអានីមកស្តាប់ស្តាប់អ៊ីនស្តលនេះអាចយើងចុចថេកនេះមកនេះយើងតឡើងនេះមិញណានេះយើងតឡើងពុំគីបอร์ด C660 ចុចថេកមកយើងថយក្រោយមកនេះវាមាននៅក្នុងនេះណាយើងអេតមកហើយទៅយើងចុចSamsung គីបอร์ดខាងលើនេះដែរអញ្ចឹងយើងជ្រើសរើសយកពុំគីបอร์ดបាទតែប៉ុណ្ណឹងរួចជាស្រេចហើយបាទអញ្ចឹងយើងថយដាក់ចូលទៅទៅសេមកនេះបាទឃើញវាចេញមកនេះវាចេញតែខេអេអញ្ចឹងចុចមកនេះឃើញទៅបាទណាយើងទៅសេបាទណាឃើញអូខេនេះចង់ទៅសេជើងអីយើងវាយមកស្រាក់អីចឹងយើងវាយមកនេះអញ្ចឹងវីដេអូនេះខ្ញុំចង់បង្ហាញតែប៉ុណ្្នឹងទេបាទអរគុណសម្រាប់តាមដានណាបាទពេញចិត្តវីដេអូខ្ញុំសូមជួយ like និង subscribe មួយផងបាទខ្ញុំមានវីដេអូថ្មីថ្មីទៀតនឹងបង្ហាញបងប្អូនសូមអរគុណបាទ